ឆ្នាំណាខ្លះមានរិស័យខ្ពស់នៅក្នុងខែវិជ្ជាឆ្នាំ2027អស់ចាមែនឆ្នាំរហូតដល់ទៅ8ជោគជុំជុំចិត្តដោយលៀបសំណាងតែម្ដងនៅក្នុងខែថ្មីនេះតាមតម្រាហោរាសាស្ត្ររបស់គ្រូហុងស៊ឺចិនសែបានអះអាងថានៅក្នុងរង្វង់ខែនេះជាខែឡើងស័កឡើងយួរឡើងលៀបសំណាងជោគជ័យតារិស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតជាថ្ងៃដ៏សែនមនោរម្យថ្ងៃមហាមង្គលដ៏មានសិរី នឹងជាថ្ងៃដែលនាំមកនៅមហាសំណាងដល់មហាសាលដល់ម្ចាស់ឆ្នាំទាំង8ហើយម៉ោងនាំសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង11យប់លេខនាំសំណាងលើកហុងស៊ុយគឺលេខ166ពណ៌នាំសំណាងគឺពណ៌ក្រហមនិងខៀវសែនយករៀបសំណាងឥឡូវនេះលោកអ្នករស់នៅលើកំណត់ទ្រព្យសម្បត្តិមហាសាលឆ្នាំវកឫស័យលោកអ្នកខ្ពស់ត្រដែតដោយសារដួងឫស័យលោកអ្នកឡើងខ្ពស់ដូចនេះ បើមានកិច្ចការអ្វីលោកអ្នកអាចសម្រុកមកបានហើយពីព្រោះថាផលល្អៗនោះមិនអត់ប្រយោជន៍ឡើយទាំងស្ត្រីបរោះបើលោកអ្នកមានកិច្ចការចាស់នៅសេសសល់មិនទាន់បានធ្វើនៅឡើយក៏បីសម្រុកបញ្ចប់បើពុំនោះទេវានឹងបង្កើតផលលំបាកនៅពេលឈានដល់ថ្ងៃខាងមុខវិញជាក់ជាពុំខានហើយក្រៅពីនេះបើមានកិច្ចការណាសំខាន់ក៏អាចសម្រុកបានដែរពីព្រោះថាផលល្អៗតែងរងចាំជានិច្ច សម្រាប់លោកអ្នកដែលប្រកបរបររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់និងហុចផ្លែផ្កាល្អៗមកវិញជានិច្ចសូមប្រញាប់ខមមិនលេខ 886 ការរកផលចំណូលមកវិញគឺក្រាន់សន្សើមបំពង់កអញ្ចឹងដែរចំណែកបញ្ហាសុខភាពបើលោកអ្នកត្រូវដេកមន្ទីរពេទ្យគឺអាចត្រូវឈឺសះស្បើយត្រូវចេញពីមន្ទីរពេទ្យទៀតផងសូមប្រញាប់ខមមិនលេខ166សែចាញ់បួងសួងយកលៀបសំណាងឥឡូវនេះឆ្នាំចរឫស័យខ្ពស់ត្រដែតដំណើរជីវិតរបស់លោកអ្នកល្អប្រសើរដូចនេះ ផ្ដល់ផលល្អសម្រាប់លោកអ្នកចាត់ចែងការងារខ្លួនឯងពីព្រោះថាផលល្អតែងតែហុចមកវិញចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការរីកចម្រើនលូតលាស់ទៅមុខដូច្នេះគឺជាឱកាសល្អនៅក្នុងការផ្លាស់ប្ដូរមុខរបរឬបើកហាងថ្មីជំនួញតូចធំការធ្វើដំណើរទីជិតឆ្ងាយគឺជួបតែសេចក្តីសុខសែនខ្សាន្តទាំងពេលទៅនិងត្រឡប់មកវិញសូមប្រញាប់បួងសួងឥឡូវនេះហើយខមមិនលេខ 9 រិស័យខ្ពស់ត្រដែតដំណើរជីវិតលោកអ្នកល្អប្រសើរគូសមម្លោះហើយធ្វើឲ្យមានការរីកចម្រើនច្រើនរឿងនៅក្នុងនោះមិនថារឿងកិច្ចការងារប្រចាំថ្ងៃបញ្ហាប្រកៈនិងពិសេសទៀតគឺរឿងផ្ទាល់ខ្លួនតែម្ដងចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកអាចប្រកបរបរដោយពេញដៃពេញជើងហើយអាចរកផលកម្រៃក្រាន់កក់ក្ដៅ សូមប្រញាប់ខមមិនលេខ 786សែចាញ់បួងសួងយកលៀបឆ្នាំមុំមែរៀបសៃខ្ពស់ត្រដែតលោកអ្នកធ្វើអ្វីគឺតែងតែឃើញថាជួបបញ្ហាបន្តិចបន្តួចចូលយីជីផងដែរក៏ប៉ុន្តែចឹងណាមកទល់នឹងខែនេះបើលោកអ្នកចេះរៀបចំនោះបញ្ហាដែលលំបាកនឹងប្រែមកជាធូរស្បើយវិញហើយដោយសារតែឌួងរិស័យខ្ពស់ដូចនេះបើចង់ធ្វើអ្វីក៏តែងតែហុចផលមកវិញជាទីពេញចិត្ត រីអេសណាហាប្រស្រីគឺបើចង់យកនរណាម្នាក់ជាគូគាប់គឺត្រូវចេះពិនិត្យពិច័យឲ្យបានច្បាស់លាស់ទើបមិននាំក្រុមគ្រេចិតនៅពេលក្រោយសូមប្រញាប់ខមមិនលេខ 786សែចាញ់យកលៀបឥឡូវនេះឆ្នាំឆ្លូវរីស័យខ្ពស់ត្រដែតសម្រាប់កិច្ចការងារនានាបើលោកអ្នកមានការតាំងចិត្តធ្វើគឺតែងតែងាយឆាប់ចប់ហើយពិសេសអាចទទួលផលកម្រៃទៀតផងចំពោះបើ ជាអ្នកប្រកបរបររកស៊ីជួញដូរវិញនោះទោះជួញទីចិត្តឆ្ងាយគឺតែងតែសំដោយប្រកបដោយអាចប្រមូលភោគផលជប់ទាំងវិញយ៉ាងត្រជាក់ចិត្តជាពុំខានការធ្វើដំណើរទីឆ្ងាយចិត្តគឺជួបតែភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំគឺមានភាពស្រស់ស្រាយនិងកំពុងបើកទំព័រថ្មីសម្រាប់អ្នកហើយសូមប្រញាប់ខមមិនលេខ 886សែចាញ់បួងសួងយកលៀបឥឡូវនេះឆ្នាំថោះ លោកអ្នកមានលៀបធំហូរចូលដូចទឹកការងារតាមអង្គភាពស្ថាប័នទទួលផលល្អប្រសើរពណ៌នៃលៀបសំណាងគឺពណ៌សលោកអ្នកមានលៀបមានជ័យមានលុយហូរចូលហូរហៀរ
ការងាររកទទួលទានគ្រប់ច្រឡោះបានទទួលផលហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទីហើយអ្នកប្រកបការងារវិញក៏បានផលចំណេញច្រើនលើលប់គ្រួសារមានសុភមង្គលក្រៃលែងឆ្នាំជូតរៀបសៃល្អណាស់លោកអ្នកលៀបធំចាំងចូលក្នុងជីវិតសម្បូរហូរហៀរនៅងើហេងហុងសុយល្អហើយឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដល់ទៅទៀតចូលមកក្នុងពេលដំណើរគ្នានេះ តាមចិងលេខបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យលុយធំហូរចូលច្រើនច្រើននៅក្នុងខែនេះនិងជាអ្នកមានបញ្ញាវិវ័យអាចសម្រេចរកការងារយ៉ាងល្អប្រសើរ